Bugatti Chiron 110 ANS ផលិតតែ20គ្រឿងគត់លើលោកតម្លៃវិញញាក់សាច់បាននិយាយពីរថយន្ត Sport Civic ក្រុមហ៊ុន Bugatti ច្បាស់ជាឈានមុខគេជាមិនខានជាមួយនឹងរូបរាងដ៏មានអំណាចនិងកម្លាំងម៉ាស៊ីនខ្លាំងគ្មានគូប្រៀបប៉ុន្តែរថយន្តកាន់តែស្អាតម៉ាស៊ីនកាន់តែខ្លាំង Bugatti ក៏ល្បីមិនណ້ອຍដែររឿងតម្លៃកប់ពពកទូយ៉ាងដូចជារថយន្តប្រភេទ Limited Edition Bugatti Chiron 110 ANS ដែលផលិតមកតែ20គ្រឿងគត់ក្នុងឱកាសអបអរគម្រប់ខួបទី110ឆ្នាំរបស់ក្រុមហ៊ុន Bugatti កាលពីឆ្នាំ2019គឺមានតម្លៃរហូតដល់ប្រមាណ 4.2 លានដុល្លារអាមេរិកនេះបើតាមប្រភពសារព័ត៌មានអន្តរជាតិធំៗបានចុះផ្សាយក្រឡេកទៅមើលពីលក្ខណៈពិសេសរបស់រថយន្តតម្លៃរាប់លានដុល្លារមួយនេះវិញគឺបំពាក់មកនៅម៉ាស៊ីន Quad Turbocharged W16ទំហំ 8.0 លីត្រនឹងអាចផលិតកម្លាំងបានដល់ 1500 HP វាអាចរត់ដល់ល្បឿន 261 mph ឬប្រមាណ420 km នៅក្នុង1ម៉ោងចំណាយពេលត្រឹម 2.4 វិនាទីប៉ុណ្ណោះនៅក្នុងការជន់ល្បឿន20ដល់100 km នៅក្នុង1ម៉ោងរចនាបថរបស់វាវិញទាំងក្រៅនិងក្នុងគឺរំលេចនឹងការឌីហ្សាញជារាងទង់ជាតិប្រទេសបារាំងដែលជាទីកំណត់នៃក្រុមហ៊ុនកំពូលមួយនេះគណៈទូរថយន្តគឺបានស្រោបដោយសរសៃកាបូនយ៉ាងល្អិតល្អន់ស្រាប់ពេលចង្កូតនៃរថយន្តគឺធ្វើឡើងដោយកាបូនសុទ្ធស្រោបដោយស្បែកពណ៌ខៀវ